បាទសូមគោរពនឹងជម្រាបសួរអ្នកទាំងអស់គ្នានិងសូមស្វាគមន៍សាជាថ្មីមកកាន់មេរៀនវីដេអូថ្មីសម្រាប់ថ្ងៃនេះអូខេអញ្ចឹងបានជួបជាមួយនឹង admin ទៀតហើយជាមួយនឹងមេរៀនថ្មីដែលនិយាយអំពី capital letters ឬក៏អក្សរធំនៅក្នុងភាសាអង់គ្លេសអូខេអញ្ចឹងដើម្បីស្វែងយល់អំពីរបៀបប្រើអក្សរធំតោះឥឡូវយើងមកខាត់ពេលទៅរៀនជាមួយខ្ញុំទាំងអស់គ្នា Alright អញ្ចឹងគេសួរថា when to use capital letters អញ្ចឹងតើយើងប្រើប្រាស់អក្សរធំនៅពេលណាអូខេអញ្ចឹងទាំងអស់គ្នាដឹងហើយថានៅក្នុងភាសាអង់គ្លេសរបស់យើងគឺមានចែកក្រុមអក្សរជា2ណាគឺចែកជាអក្សរធំនិងចែកជាអក្សរតូចប៉ុន្តែនៅក្នុងមេរៀនរបស់យើងមួយនេះគឺយើង focus ទៅលើតែការប្រើប្រាស់អក្សរធំតែប៉ុណ្ណោះណាអូខេអញ្ចឹង the capital letter is also called a big letter or uppercase letter or sometimes just a capital អញ្ចឹងឈ្មោះអក្សរធំមានដល់ទៅ3 4ណាបាទយើងអាចហៅវាថា capital letter big letter uppercase letter ឬក៏យើងហៅកាត់ថា capital ហ្នឹងក៏បានដែរអញ្ចឹងមានថាអក្សរធំដូចគ្នាអូខេអញ្ចឹងនេះគឺជាអក្សរធំទាំងអស់នៅក្នុងភាសាអង់គ្លេសចាប់ពី A ដល់ Z ណាអញ្ចឹងទាំងអស់គ្នាអាចមើលដល់ខ្លួនឯងបាន alright Okay when do you use a capital letter អញ្ចឹងគេសួរថាតើយើងប្រើប្រាស់អក្សរធំនៅពេលណាតោះឥឡូវយើងមើល rule នៃការប្រើប្រាស់នីមួយៗដូចតទៅ Use a capital letter for the first letter in a sentence អញ្ចឹងគេថាយើងត្រូវប្រើប្រាស់អក្សរធំមួយតួនៅដើមល្បះណាគេថានៅកន្លែងអក្សរទី1នៅដើមល្បះហ្នឹងគឺយើងត្រូវតែប្រើជាអក្សរធំជានិច្ចអូខេហ្នឹងហើយឥឡូវយើងមើលឧទាហរណ៍សិនThe dog is barking សត្វឆ្កែកំពុងព្រុសអញ្ចឹងណាអញ្ចឹងយើងឃើញថាកន្លែងពាក្យ the ដែលជាពាក្យដើមគេនៅក្នុងល្បះមួយនេះគឺយើងមានអក្សរ T ជាអក្សរទី1នៃពាក្យដើមគេណាអញ្ចឹងឲ្យតែគ្រប់អក្សរទាំងអស់ដែលនៅដើមល្បះណាមិនថាល្បះអីក៏ដោយគឺទាំងអស់គ្នាត្រូវតែសរសេរជាអក្សរធំជានិច្ចអូខេហ្នឹងហើយមួយទៀត come here មកនេះអញ្ចឹងណាអញ្ចឹងយើងឃើញថាកន្លែងពាក្យ come នេះអក្សរ C នៅដើមគេអញ្ចឹងយើងដាក់អក្សរធំដូចគ្នា alright ឥឡូវយើងចូលមួយ slide ទៀតអូខេ rule បន្ត always use a capital letter for the word I អូខេអញ្ចឹងអានឹងសាមញ្ញទេសព្វនាម I ណាអញ្ចឹងសព្វនាម I ដូចទាំងអស់គ្នាអាចថានឹងធ្លាប់បានរៀននឹងធ្លាប់ប្រើទាំងអស់គ្នាដឹងស្រាប់អីអញ្ចឹងសព្វនាម I គឺយើងត្រូវតែសរសេរជាអក្សរ I ធំណាត្រូវតែសរសេរជាអក្សរ I ធំជានិច្ចមិនថាតែយើងប្រើនៅដើមរបស់ចុងរបស់ក៏ទុយរបស់ក៏ដោយណាគឺនៅតែជាអក្សរ I ធំដដែលអូខេអត់សេជា I តូចទេណាសេ I តូចគឺខុសហើយ alright ឥឡូវយើងមើលឧទាហរណ៍ I am 8 years old ខ្ញុំមានអាយុ8ឆ្នាំអញ្ចឹងណាTom and I are good friends Tom និងខ្ញុំជាមិត្តល្អនឹងគ្នាអញ្ចឹងទៅណាអញ្ចឹងយើងឃើញថា I ទៅនេះនឹង I កន្លែងនេះគឺសតជាសព្វនាមណាយើងថាសព្វនាម I ណាអញ្ចឹងយើងប្រើ I ធំ alright អូខេកន្លែងហ្នឹងអត់សំញ៉ាំនឹងពិបាកយល់ទេមួយទៀត Use a capital letter for the names of people អញ្ចឹងអានឹងនិយាយសាមញ្ញទៅគឺគ្រប់ឈ្មោះទាំងអស់ឈ្មោះមនុស្សណាយើងនិយាយតែឈ្មោះមនុស្សចំឈ្មោះមនុស្សជាក់លាក់គឺយើងតែងតែសរសេរអក្សរធំនៅដើមពាក្យនៃឈ្មោះរបស់ពួកគាត់នីមួយណាអូខេឥឡូវយើងមើលណាដូចជាឈ្មោះ Sam Tom James Kim ធីតា Snow White សម្បូរអញ្ចឹងទៅអញ្ចឹងឲ្យតែជាឈ្មោះមនុស្សចំឈ្មោះមនុស្សជាក់លាក់អញ្ចឹងណាអញ្ចឹងយើងត្រូវតែសរសេរអក្សរធំនៅដើមពាក្យនៃឈ្មោះនីមួយទោះជាឈ្មោះមនុស្សនឹង1ម៉ាត់ក៏ដោយ2ម៉ាត់ក៏ដោយប្រហែលម៉ាត់ក៏ដោយប្រហែលពាក្យក៏ដោយអញ្ចឹងគឺដើមពាក្យនៃឈ្មោះនីមួយគឺត្រូវតែអក្សរធំអូខេហ្នឹងហើយតោះឥឡូវយើងទៅមួយទៀត use a capital letter for the names of places អានឹងនិយាយទៅវាមិនខុសពីលើមែនទេអានេះយើងសម្រាប់ឈ្មោះមនុស្សជាក់លាក់ឈ្មោះមនុស្សយើងហៅចំ
ហើយអាខាងក្រោមនេះគឺសម្រាប់ឈ្មោះទីកន្លែងដែលយើងហៅចំដូចគ្នាអូខេដែលតែឈ្មោះកន្លែងជាក់លាក់ណាអូខេយើងឈ្មោះកន្លែងណាក៏ដោយឲ្យតែឈ្មោះជាក់លាក់គឺយើងប្រើអក្សរធំដាក់ដូចស្តៀងនៅខាងលើដែរ alright មកឥឡូវយើងមើលដូចជាពាក្យថា Angkor Wat National Museum Siem Reap London United States អីចឹងណាអញ្ចឹងឲ្យតែឈ្មោះកន្លែងជាក់លាក់គឺយើងប្រើមានអក្សរធំនៅដើមពាក្យនីមួយៗដូចទៅនឹងឈ្មោះមនុស្សជាក់លាក់ផងដែរតោះហ្នឹងណាទាំងអស់គ្នាឥឡូវយើងចូលមួយទៀតអូខេចឹងរូបមួយទៀតគេថា use a capital letter for festivals holidays days of the week months of the year អញ្ចឹងកន្លែងនេះដូចថាឈ្មោះតកតងនឹងឈ្មោះពិធីបុណ្យធំឈ្មោះថ្ងៃឈប់សម្រាកឈ្មោះថ្ងៃទាំង7នៅក្នុងមួយសប្តាហ៍ហើយនឹងឈ្មោះខែទាំង12ហ្នឹងក៏យើងប្រើដាក់អក្សរធំនៅដើមពាក្យផងដែរណាអូខេអញ្ចឹងឲ្យតែជាឈ្មោះនៃពិធីបុណ្យធំដូចជាបុណ្យជាតិបុណ្យអីអញ្ចឹងណាឈ្មោះថ្ងៃទិវាឈប់សម្រាកឈ្មោះថ្ងៃទាំង7នៅក្នុងមួយសប្តាហ៍ក៏ដូចជាឈ្មោះខែទាំង12អញ្ចឹងយើងប្រើអក្សរធំណាទាំងអស់គ្នាឥឡូវយើងមកឧទាហរណ៍ New Year's Day យើងឃើញណា Christmas អូខេ Christmas តមក Labor Day Mother's Day អញ្ចឹងណាចាហ្នឹងគឺតកតងនឹងឈ្មោះ Festival ណាអូខេតកតងនឹងមួយទៀតគឺឈ្មោះថ្ងៃទាំង7មានដូចជា Sunday Monday Friday អីហោហែអញ្ចឹងណាអូខេមាននេះទៀតឈ្មោះខែទាំង12មានដូចជា January May July October អញ្ចឹងណាអូខេអញ្ចឹងអាហ្នឹងគឺជាឧទាហរណ៍មួយចំនួនឲ្យទាំងអស់គ្នាស្គាល់ Alright អូខេអញ្ចឹងផាត់ពីមេរៀនរបស់យើងឥឡូវយើងធ្វើលំហាត់នេះវិញម្ដងអញ្ចឹងល្បះនីមួយខាងក្រោមនេះគឺសុទ្ធតែមានកំហុសឆ្គងទាក់ទងជាមួយនឹងការប្រើប្រាស់អក្សរធំអញ្ចឹងគេថា correct the capital letter errors អញ្ចឹងមួយល្បះពី1ដល់5ហ្នឹងគឺសុទ្ធតែមានកំហុសទាំងអស់អញ្ចឹងទាំងអស់គ្នាសាកល្បង post ឬក៏ screenshot វីដេអូមួយហ្នឹងហើយសាកល្បងចំណាយពេលអាចថា6ទៅ10នាទីសាករៀនធ្វើលំហាត់នឹងឲ្យខ្ញុំអូខេតោះឥឡូវអាចសាកល្បងធ្វើចុះអូខេអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាបានធ្វើចម្លើយហើយឥឡូវនេះយើងនឹងឆែកចម្លើយនៅក្នុងនឹងផ្ទាល់តែម្ដងអញ្ចឹង number 1 Peter and I are good friends អញ្ចឹងក្នុងល្បះមួយនេះគឺខុសត្រង់កន្លែង Peter និងសព្វនាម I អូខេ number 2 We are going to Chicago during our summer vacation អញ្ចឹងខុសត្រង់កន្លែងសព្វនាម we ហើយនិងពាក្យ Chicago number 3 there is an interesting football game on Sunday អញ្ចឹងខុសត្រង់កន្លែងពាក្យ there ហើយនិងពាក្យ Sunday number 4 Jason lives on Thompson Avenue អញ្ចឹងខុសត្រង់ពាក្យឈ្មោះ Jason ហើយនឹងឈ្មោះ Thompson Avenue អូខេnumber 5 January is the first month of the year អញ្ចឹងខុសត្រង់ពាក្យឈ្មោះខែ January អូខេមើលទាំងអស់គ្នាចំណែកទាំងអស់គ្នាត្រូវទាំងអស់ឬក៏យ៉ាងណាដែរយើងមានលំហាត់មួយទៀតអូខេអញ្ចឹងកន្លែងលំហាត់បន្តនេះគឺ write each name in the right sign correctly អញ្ចឹងន័យថាខ្ញុំចង់ឲ្យទាំងអស់គ្នាសរសេរឈ្មោះណាសរសេរឈ្មោះទាំងអស់នេះណានៅក្នុងផ្លាកសញ្ញាមួយមានប្រហែលមាន7ពាក្យណាអូខេអញ្ចឹងសរសេរនៅក្នុងផ្នែកខាងនេះឡើងវិញប៉ុន្តែសរសេរឲ្យត្រូវដោយដាក់ឲ្យត្រូវទៅនឹងការប្រើអក្សរធំអូខេអញ្ចឹងទាំងអស់គ្នាមានពេលប្រហែលជា8ទៅ12ឬក៏13នាទីក៏បានឬក៏ចង់ធ្វើ15នាទីក៏ធ្វើចុះអូខេអាច pause វីដេអូឬក៏ screenshot ណាអូខេតោះទាំងអស់គ្នាធ្វើចុះAlright អញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាបានធ្វើចម្លើយហើយតោះឥឡូវយើងផ្ទៀងចម្លើយជាមួយខ្ញុំណាអូខេ Hopkins Hotel អូខេ boom here we go អញ្ចឹងមើលខ្លួនឯងណាទាំងអស់គ្នា Lincoln School មក boom នៅកន្លែងនេះណាអូខេ
Orchard Street នេះ ok មើលខ្លួនឯងទាំងអស់គ្នាណា Newton Road អូខេបាទនៅកន្លែងនេះ Botanic Gardens បាទនៅកន្លែងនេះ National Library អូខេមើលកន្លែងនេះដូចគ្នាហើយនឹងចុងក្រោយគេ Sheer Stadium បាទក៏នៅកន្លែងនឹងដូចគ្នាណាអញ្ចឹងមើលផ្ទៀងមួយតាមលំដាប់ទៅទាំងអស់គ្នាឃើញចម្លើយត្រឹមត្រូវហើយណាអូខេចឹងមេរៀនថ្ងៃនេះមានប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាទាំងអស់គ្នាចូលចិត្តហើយកុំភ្លេចជួយ Sub សញ្ញារូបកណ្ដឹងនិងចុចលើសញ្ញា notification ផងដើម្បីឆាប់ទទួលបានមេរៀនវីដេអូមុនគេណាអូខេអញ្ចឹងខ្ញុំអរគុណច្រើនសម្រាប់ការតាមដានទស្សនានិងសិក្សាជាមួយខ្ញុំសូមជូនពរទាំងអស់គ្នាសំណាងល្អបាយបាយ